ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានកំសាន្តថ្មីទៀតហើយចាដែលមានចំណងជើងថាអាយ៉ាទីបំផុតអ្នកនាងលើប្រយ៉ាថតរូបហ្វ្រីវីដឌីងត្រៀមចូលរោងការហើយពិតជាស្រស់ស្អាតខ្លាំងតែម្ដងចាប្រិយមិត្តពុកម៉ែបងប្អូនជាច្រើនបានស្គាល់ជម្រាបច្បាស់ហើយអ្នកលោកលេសាច់សខ្ចីមានប្រជាប្រិយភាពអ្នកនាងលើប្រយ៉ា ហើយក្រោយបែកបាក់ស្នេហ៍ជាមួយអតីតស្វាមីអ្នកនាងកាន់តែឡើងកោតខ្លាំងក្នុងការថតក៏ដូចជាសម្ដែងនិងតែងតែឡើងពោះទូរទស្សន៍ជាញឹកញាប់ទៀតផងសំស្របនឹងប្រជាប្រិយភាពកាន់តែឡើងបើក្រឡេកទៅមើលមុខចំនួនវិញអ្នកនាងកាន់តែរកបានដុល្លារដូចម៉ូតខោអាវអញ្ចឹងចំណែកគ្រឿងពេជ្រពាក់ច្រែកខ្លួនមិនតិចទេ រីឯតម្លៃវិញມັນបាច់និយាយទេគឺថ្លៃកប់ពពកយ៉ាងណាមិញសពថ្ងៃនេះអ្នកនាងមានអ្នកស្អំបេះដូងហើយគឺប្រូសូននេះនឹងមានកម្រងចូលរោងការទៀតផងក្នុងនោះផងដែរនាថ្ងៃនេះកាន់តែភ្ញាក់ផ្អើលក្រោយអ្នកនាងបានទៅថតព្រីវីដឌីងស្អាតឡើងផ្លែកមើលសឹងមិនស្គាល់ក្នុងនោះផងដែរមានហ្វេនៗជាច្រើនបានជូនពរអ្នកនាង មានសុភមង្គលជារៀងរហូតអ្នកខ្លះខមមិនថាស្អាតណាស់ចាចាចាហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូននេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុចសាប់ស្ក្រាយនិងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា